កាលព្រះពុទ្ធជាម្ចាស់ទ្រង់ស្ដេចមកចាំព្រះវស្សាលើឋានសួគ៌ជាន់តាវត្តឹងនេះដើម្បីត្រាស់ធម្មទេសនាព្រះអភិធម្មទាំង7គម្ពីរប្រោះព្រះពុទ្ធមាតាមហាជនទាំងឡាយបាននាំគ្នាសង្ស័យថាកាលណាទើបស្ដេចយាងចោះចាកទេវលោកទៅកាន់ឋានមនុស្សលោកវិញមោគលានគិតអំពីនេះទៅ7ថ្ងៃទៀតយើងនឹងចោះចាកទេវលោកត្រង់ទ្វារនគរសង្កសាចូលលោកទៅប្រាប់មហាជនផងចុះណាដល់ថ្ងៃចេញព្រះវស្សាហើយយើងនឹងនិមិត្តចិនដាទឹះទាំង3ដើម្បីឲ្យព្រះពុទ្ធជាម្ចាស់ស្ដេចយាងចាកទេវលោកចិនដាកែវមានត្រង់កណ្ដាលសម្រាប់ព្រះពុទ្ធជាម្ចាស់រីឯខាងស្ដាំចិនដាមាសគឺសម្រាប់យើងហើយនឹងពួកទេវតាខាងឆ្វេងចន្ទាប្រាក់សម្រាប់លោកសហបតីព្រំព្រមដោយព្រំទាំងឡាយទ្រង់ជូនដំណើរព្រះអង្គដែលទ្រង់យាងចុះចាកទេវលោកព្រះពុទ្ធជាម្ចាស់ទ្រង់សម្ដែងលោកវិវរណបាទេហាបើកលោកទាំង3គឺនរកឋានសួគ៌និងមនុស្សលោកឲ្យមើលឃើញដល់គ្នានឹងគ្នាដោយពុទ្ធានុភាពThank you.
ន្ទាប់ពីនោះទើបស្ដេចយាងចុះចាកឋានតាវតឹងមកកាន់សង្កសៈនគរយើងគឺវេរញ្ញព្រាមជាព្រាមអ្នកគ្រប់គ្រងវេរញ្ញក្រាមនេះបានលើកិត្តិស័ព្ទថាព្រះអង្គជាព្រះអរហន្តព្រះសម្មាសម្ពុទ្ធជាម្ចាស់ទើបចង់មកសន្ទនាធម៌ជាមួយប៉ុន្តែហេតុដូចម្តេចយើងមកដល់ទីនេះហើយលោកមិនសម្ពះយើងដែលជាអ្នកមានអាយុច្រើនជាងមិនត្រឹមតែប៉ុណ្ណោះមិនព្រមងើបទទួលទៀតហើយក៏មិនអញ្ជើញយើងឲ្យអង្គុយលើអាសនៈស្មើនឹងលោកលោកវេរញ្ញព្រាមក្នុងលោកនេះនិងលោកដតីកថាគុតមិនឃើញនៅបុគ្គលដែលគួរសំពះគួរក្រោកងើបទទួលគួរអញ្ជើញឲ្យអង្គុយលើអាសនៈដោយអ្នកមានធម៌ក្រៃលែងជាយើងធម៌ដែលលោកកំពុងតែប្រព្រឹត្តបដិបត្តិនេះយើងឃើញថាលោកជាមនុស្សមិនមានរសទេលោកព្រាមយើងជាមនុស្សមិនមានរសព្រោះរសក្នុងកាមគុណនេះគឺរសរស់ក្លិនសំលេងសំផស់យើងបានលោអស់ហើយតែមិនមែនមនុស្សមិនមានរស់ដូចជាលោកយល់ឃើញនោះទេលោកជាអ្នកមិនមានសម្បត្តិលោកជាអ្នកពោលពាក្យតែមិនធ្វើលោកជាអ្នកខាតសូន្យក្រៅពីនេះយើងនៅឃើញថាលោកជាអ្នកតែងស្អប់គេឯងទៀតផងលោកព្រាមលោកជាអ្នកមិនមានសម្បត្តិឬភោគៈរូបវត្ថុនោះគឺរូបរសក្លិនសំឡេងនិងសម្ផស់លោកព្រាមលោកជាអ្នកពោលពាក្យមិនធ្វើគឺការមិនធ្វើបាបមិនធ្វើអាក្រក់តាមផ្លូវកាយវាចាហើយនឹងចិត្តយើងគឺជាអ្នកពោលដល់ការខាត់សូន្យនៃរាគៈទោសៈនិងមោហៈលោកព្រាមយើងគឺតែងតែស្អប់នៅកាយទុច្ចរិតវិច័យទុច្ចរិតមនោទុច្ចរិតយើងជាអ្នកស្អប់បាបអកុសលទាំងពួងតែយើងមិនមែនជាអ្នកដែលតែងតែស្អប់ដូចជាលោកយល់ឃើញនោះទេដូច្នេះលោកជាអ្នកកំចាត់ហើយក៏ជាអ្នកបំផ្លាញថែមទាំងលោកជាអ្នកដែលគ្មានកំណើតមិនកើតទៀតផងលោកព្រាមយើងជាអ្នកសម្ដែងធម៌ដើម្បីកំចាត់រាគៈទោសៈមោហៈនឹងកំចាត់បាបអកុសលទាំងពួងយើងជាអ្នកដុតបំផ្លាញកាយទុច្ចរិតវិច័យទុច្ចរិតមនោទុច្ចរិតដោយវត្ថុជាទីបំផ្លាញ
យើងជាអ្នកគ្មានកំណើតមិនកើតព្រោះយើងបានលះបានធ្វើឲ្យមិនមានតទៅទៀតខាងមុខឡើយទាំងនេះគឺជាអត្តន័យដែលពិតប្រាកដមិនមែនជាអត្តន័យដូចដែលលោកយល់ឃើញនោះទេនៅឲ្យស្ងៀមសិនទៅមនាលវិញជាព្រាមចូលអ្នកស្ដាប់ធម៌ទេសនាអំពីយើងចុះណាការបញ្ជូនចិត្តទៅខាងក្រៅហើយសម្លឹងទោសអ្នកដតីនោះគឺជាហេតុនិងមានទុក្ខជាផលការពិចារណាខ្លួនឯងគឺចិត្តមើលចិត្តរបស់ខ្លួនជាមគ្គមាននិរោធគឺការរលត់ទុក្ខជាផលព្រះធម្មទេសនាដែលទ្រង់បានសម្ដែងនេះបានចង្អុលបំភ្លឺផ្លូវឲ្យទូព្រះបង្គំចាប់តាំងអំពីនេះតទៅទូព្រះបង្គំសូមកាន់យកព្រះរតនត្រ័យជាសារណៈអស់មួយជីវិតហើយសូមព្រះអង្គចាំព្រះវស្សានៅក្នុងក្រុងនីលដើម្បីសម្ដែងធម៌ប្រោះដល់អ្នកស្រុករបស់ទូព្រះបង្គំផងព្រះអង្គតែសម្បត្តិស្ពីរ៉ូលីណាត្រៃសម្បត្តិនេះគឺល្អមែនទែនសម្រាប់សុខភាពទាំងក្មេងទាំងចាស់គឺអាចប្រើបានស្ត្រីមានផ្ទៃពោះប្រើបានអាចសុខភាពគាត់ល្អរឹងមាំគាត់ទំនួលបាន4ខែឡើងអាចប្រើបានកូនក្មេងចាប់ពី1ខួបអាចប្រើបានមនុស្សចាប់ប្រើក្នុងមួយថ្ងៃពី20-30សម្រាប់កូនក្មេង